ម៉ែកូនធ្វើស្អីទៀតអូនហ្នឹង វាយកូនវាយ ហេតុអីអូនធ្វើស្អីទៀតអូនហ្នឹង ហេអូនបងឲ្យឃីលីមកដោះគោវានេះ ស្អីគេទៀតអូនហ្នឹងដល់ខែអូយដល់ខែទិញទៀតហ៎ ដល់ខែទិញទៀតឲ្យវាដឹងថាខ្លួនឯងនៅទូចម៉ាក់ចិញ្ចឹមឲ្យលុយច្រើនមិនវិញធំឡើងម៉ាក់និយាយឲ្យចេះស្ដាប់ ដល់ខែនេះដល់គោឲ្យទិញអានេះ4កំប៉ុងផាត់គ្រាន់ទេអូនមួយខែហ្នឹង 4កំប៉ុងអត់គ្រាន់ទេដល់មួយកំប៉ុងទៀតនៅក្នុងនោះតែខ្ញុំខ្ជិលយកចេញ ងាប់ហើយបងអូននេះ អឺមួយខែឃីលីមុំដូចជា4កំប៉ុងជាង75កំប៉ុង4កំប៉ុងកន្លះ ហើយបងអូនគុណ បើ គុណ ខែគេលេង គុណលុយមើលមើលនេះមួយខែថា5កំប៉ុងចោះឲ្យគុណលុយមើលមើលឃើញប្រហែល ហើយក៏ខ្ញុំមកចង់ប្រាប់ពុកម៉ែបងប្អូនដែរពីទឹកដោះគោ Nutrigo មកតគ្នាតែសួរខ្ញុំថាអឺចាអូនណាអូអូនឃីលីតាំងពីកើតមកមុំដោះគោអីគេទៅទៅខ្ញុំប្រាប់រកវីដេអូឲ្យបងតគ្នាអឺអូនឃីលីមកទឹកដោះគោ Nutrigo នេះបងតគ្នា ចូលលេខ2ហើយបងប្អូនទាំងអស់គ្នា អានេះចូលលេខ2ណាបងប្អូនតគ្នានេះឃើញទេលេខ2នេះចាប់ពីដូចជាចាប់ពី6ខែដល់24ខែបងប្អូនតគ្នា12ឆ្នាំមកដល់គោលេខ2នេះណាហើយនិយាយទៅបងប្អូនតគ្នានិយាយបានណាដល់គោនេះគឺថាកូនខ្ញុំមុំត្រូវខ្លាំងមែនតើហ្មងព្រោះអី មើលអាសាច់ឈាមមកដឹងបងប្អូនទាំងអស់គ្នានេះ និយាយទៅគីឡូឡើងគ្រប់គ្រាន់របស់គេត្រឹមនិយាយទៅគីឡូឡើងតាមស្តង់ដាររបស់ក្មេងហ្មងបងប្អូនគ្នាដោយសារតែទៅដល់កូននេះអឺផលិតពីប្រទេសហូឡង់100%ជាពិសេសណាបងប្អូនទាំងគ្នាអឺមានជាតិកាល់ស្យូមច្រើនមែនតើជំនួយខួរក្បាលកូនជំនួយការលូតកម្ពស់កូននិយាយទៅជំនួយធ្វើឲ្យកូនយើងខួរក្បាលឲ្យវាឆ្លាតឲ្យវាអីចឹងហើយនិយាយទៅអាទៅដល់កូននេះមុំហើយវាអត់មានរបៀបថាក្តៀនអាចក្តៀនអីណាបងប្អូនទាំងគ្នាលិមុខកូនយើងពេលអឺចេញមកគាត់ថាស្រួលបត់ជើងស្រួលអីហ្មងអត់មានក្តៀនហើយក៏អត់មានដែរចេះអីញញ៉ៃដែរបងប្អូនគ្នានិយាយទៅខ្ញុំមុំដល់អូនឃ្លីមុំដល់កូននេះតាំងពីលេខ1លេខ1រហូតដល់លេខ2បងប្អូនគ្នាហើយនិយាយទៅបងប្អូនមិនបារម្ភថាអូទៅដល់កូននេះមុំទៅខ្លាចរៀកខ្លាចអីអត់ទេបងប្អូនគ្នានិយាយមែនល្អ100%ហ្មង បងប្អូនមើលអាកូនខ្ញុំដឹងនេះមើលអូនលើកកូនវាឈោមើលធ្វើមើលថាសាច់ប៉ុន្មានមើលការលូតលាស់ហើយអូអត់ចេះឈោទៀតអូន ណា ហើយឡូវបាច់និយាយនេះពឹសចុយយ៉ាងហ្នឹង ហើយទៅដល់កូននេះមកដល់គ្នាមានអាហារូបត្ថម្ភលើសពី30មុខហ្នឹងមកដល់គ្នា ចូល អត់មាន លុយមែនអូន ជាតិអត់មានជាតិសណ្ដែកទេបងប្អូនកូនបងប្អូនណាដែលលាក់ស៊ីជាមួយនឹងសណ្ដែកមួយអីក៏អាចប្រើបានដែរនិយាយទៅអាហារូបត្ថម្ភច្រើនហ្នឹងមកដល់គ្នាជួយជំនួយកូនយើងលូតលាស់បានល្អឆ្អឹងរឹងមាំខួរក្បាលឆ្លាតវៃអីចឹងណាបងតាគ្នានិយាយមកខ្ញុំអ៊ំតាំងកូនខ្ញុំអ៊ំតាំងពីលេខ1រហូតដល់លេខ2បងតាគ្នាគេមានដល់លេខ3លេខ4អីចឹងណាបងតាគ្នា កូនយើងអឹមតាំងពីម៉ានខែអូន តែហើយនេះអឺគេមាន scan មាន scan មានអីចឹងណាបងប្អូនទាំងគ្នានេះគេមានដាក់នៅលើកំប៉ុងចាប់ពីកូនយើងមួយខែមួយខែហើយគេមានអត្ថប្រយោជន៍របស់គេនៅហ្នឹងបងប្អូនទាំងគ្នាមើលមើលខ្ញុំគ្រាន់តែឃើញកំប៉ុងក៏ចង់ប្រើដែរមែនទេ អូយមិនចៃមែននេះមកឃើញលាឡើងគីឡូ ឥឡូវកូនយើងម៉ានខែអូនចុះ អូនឃើញលេ9ខែបងប្អូនទាំងគ្នា 9ខែហើយអឹមតាំងពីម៉ានខែមកអូន អឹមតាំងពីអូនផ្ដាច់មកមួយខែកន្លះ គិតមើលមើលបងប្អូន ហើយ ទាំងអស់ អូនឃើ គ្នា ញមកទៅដល់កូននៅត្រកោគឺអត់ដែរសូវឈឺទេបងប្អូនគ្នាអ្នកខ្លះគេថាអូកូនមកដល់កោឈឺចឹងណាប៉ុន្តែកូនណាគេអត់ដឹងថាគេលាអត់សូវដែរឈឺទេបងប្អូនគ្នានិយាយមែនហ្មងនេះនេះមើលមៀតគេនេះមួយទឹកដោះគោសំគ្នាដល់កនេះ មានដឹងបងប្អូនទាំងគ្នា ល ហើយ ពឹសណា ហើយសួរថាឆ្លាតឆ្លាតមើលនេះឃើញអាពឹសចឹង ឆ្លាតក៏ឆ្លាតលពឹសក៏លពឹសនេះអូយធុញនឹងចាប់ ហើយនេះនេះមើលមើលមើលនេះនេះសិតចង់សក់អីកូនអីដាក់សិតប៉ោយលើអីណាអត់ ឥឡូវ មានសក់ហ ឥឡូវមានសក់តិចតិចហ្នឹងបងប្អូនគ្នានេះឃើញនេះមានចងបានចងពីរហើយអាហ្នឹងណាអាហ្នឹងយកអារម្មណ៍ម៉ាក់ដែលថាស្រឡាញ់សក់កូនបើខ្ញុំមានសក់មួយកូនមានសក់វែងៗដូចគេខ្ញុំអង្គុយចងហ្មង បានសក់នេះសក់យើងច្រើនដែរឥឡូវបងប្អូនទាំងគ្នាតាំងពីអឹមដោះគោដល់មកដល់កសាច់ក៏សាច់លូតលាស់ក៏ល្អកប់សេរីហ្មងណា ចឹងបងប្អូនដែលគាត់ត្រៀមសម្រាឬក៏គាត់សម្រាហេតុហ្នឹងផលទឹកដោះគោអីបងប្អូនគ្នាអាចផលទឹកដោះគោ Nutrigo នេះបាននិយាយទៅខ្ញុំឲ្យ rate 10លើ10ហ្មង។